បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបាទសម្រាប់ថ្ងៃនេះរៀនយូសូមលើកយកនៅព័ត៌មានអាប់ដេតមួយទៀតមកជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្ដាប់មានចំណងជើងថាសូមអញ្ញាធិបតេយ្យជួយមើលផងចិត្តកាត់ជំងឺអស់ហើយបាទភ្នែកឃើញដៃហុយហាត់ដៃបាទអណិតអ្នករស់នៅទីនោះផងបាទបាទនិយាយអំពីផ្លូវជាតិលេខ3ទៅកាន់ខេត្តកំពតត្រូវបានមហាជនធ្វើការរិះគន់បាទម្ដងរួចមកហើយស្ដីពីស្ថានភាពផ្លូវក្នុងពេលបច្ចុប្បន្ននេះដោយជារឿយរឿយបាទយើងតែងតែឃើញបងប្អូនប្រជាពលរដ្ឋរបស់យើងតែងតែបង្ហោះក្នុងបណ្ដាញសង្គម Facebook ព្រោះតែផ្លូវមួយខ្សែនេះគឺបានធ្វើនឹងជួសជុលបាទអស់រយៈពេលជាច្រើនឆ្នាំមកហើយតែបើនិយាយអំពីផ្លូវវិញហុយមិនបាច់និយាយតែម្ដងបាទបាទមិនខុសគ្នានឹងផ្លូវជាតិលេខ3ឥឡូវស្រាប់បាទមានផ្លូវមួយខ្សែទៀតហើយស្ថិតនៅក្នុងខេត្តបាត់ដំបងវិញម្ដងគឺពិតជាហុយខ្លាំងណាស់បាទហើយពិតជាពិបាកធ្វើដំណើរតែម្ដងដែលធ្វើឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់ផ្លូវជាពិសេសប្រជាពលរដ្ឋនៅតំបន់នោះជាខ្លាំងនិងអាចបង្កធ្វើឲ្យប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរនាពេលអនាគតក៏ថាបានបាទជាមួយគ្នានេះដែរតកតងចំពោះរឿងនេះបាទយោងតាមម្ចាស់ករណីមួយមានឈ្មោះថាឡាលីតាយ៉ាត់បាទកាលពីព្រឹកមិញនេះថ្ងៃទី24ខែធ្នូឆ្នាំ2019ដែលជាអ្នកបង្ហោះទស្សនវិជ្ជាទាំងអស់នោះក៏បានធ្វើការលើកឡើងយ៉ាងដូចនេះថាមានអ្នកឃើញទេបាទផ្លូវជាតិលេខ57ក្នុងភូមិបឹងរែងសង្កាត់អូអូម៉ាល់បាទក្រុងបាត់ដំបងបើកភ្នែកឃើញដីហិតដីបាទសម័យនេះហើយធ្វើផ្លូវទុកចោលរាប់ខែតើមានអ្នកយល់ទេបាទហេតុអីក៏ធ្វើបាបមនុស្សដូចគ្នាអញ្ចឹងអាណិតអាសូរណាស់បាទចិត្តកើតជំងឺហើយអានេះគឺជាការលើកឡើងបាទរបស់កណន័យមួយក៏ដូចជាការបង្ហោះបាទរូបភាពជាច្រើនសន្លឹកពីកណន័យមួយមានឈ្មោះថាឡាលីដាយ៉ាត់បាទគាត់បានធ្វើការលើកឡើងយ៉ាងដូចនេះបាទក៏មានការអំពាវនាវបាទក៏ដូចជាសំណុំពរទៅដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់បាទ